មកដល់ហើយហ៎ ខ្ញុំប្រហែលជាសុំអ៊ំនៅមកសម្រាប់កូនហើយ អូយនៅមកយកក៏បានដែរដូចម៉ែឲ្យកូនហើយហ្នឹងតែណា អ៊ំចាយគាត់ពីណាគេអ៊ំនោះ កូនមានកថាចនៅបាត់ដបងហ្នឹង អ៊ំលឺទៅលក់គោមកចុយ អ่ะ លឺលក់គោ អត់លក់វិញហើយ អើចុះបានឲ្យបងធនាគារ បានមីក្មួយហ្នឹងវាឲ្យខ្សែកវាយកលក់យកលុយទៅបង់ធនាគារហ្នឹងអា មួយម៉ែនៅបាត់ដបងនោះ អឺ អូចិត្តគាត់បើណា ចិត្តគាត់បើស្អីបើវាមកនៅហ្នឹងបាត់ហើយហ្នឹងនៅដូចកូនជាចៅហ្នឹង អូលើបានក្មួយជួយចុះ អូហ្នឹងហើយ ធូរចុះម៉ែ ទៅហើយវានៅហ្នឹងហើយហ្នឹងអញអើយអញនៅបាននៅនៅបានទេមិនបាច់នៅឯកុំឲ្យវាចង្រៃទេអញ ថៃនឹងអ៊ំ ថៃអាម៉េច លឺតែមាត់ពេកចៃ អញចង់មុនមិនក៏បានដែរសេះតែអញទេអញតា ខ្ញុំអស់របស់មែនអ៊ំ អើរបស់អេអើរបស់ស្អីធ្វើនិយាយបា របស់អ៊ំឯងដោះយកទៅលក់ ហើយចូលនឹងឯងជាងចង់បុកទៅពេលទេអញនោះ ហើយខ្ញុំស៊ីអស់នេះតឹងតលឹង ឥឡូវបើនឹងឯងនេះចេញពីទេអញចាំអញរត់សងតាមក្រោយអូមកដល់ហើយហ៎អើហិចបានអីជិះមកកូន គឺជិះឡានពូអីនេះគាត់នៅក្បែរវត្ត អើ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 យក្មួយអើយក្មួយអញឃើញទៅអញទប់អារម្មណ៍បានទេណាក្មួយអញអញចាំតែជុំទៅតាមម៉ែនឹងឯងទៅវាវាកំសត់ឲ្យជុំនឹងឯងទៅវាលើម៉ែទៅទៀតអើយមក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 នាំគេចូលផ្ទះមកចឹងហ៎បើថាជីវិតប្តីប្រពន្ធណាកូនមកមកមកអង្គុយមកក្មួយអញឃើញនឹងឯងអញដឹកសំណោះដល់ក្មោចខ្មែរនឹងឯងវាកំសត់អញ្ចឹងហ៎ហើយរឿងហ្នឹងវាមកពីមូលហេតុអីវាបានជាដល់ថ្នាក់លេងលះគ្នាអញ្ចឹងហ៎ក្មួយ អារឿងគាត់មានស្រីណាអ៊ំ មានស្អីណែក្មួយឯងហ្នឹងក៏អញ្ចឹងដែរអាពេលខ្លះវាកាយកប់ត្រឡប់ខ្លះចឹងទៅនៅផ្ទះប្តីយើងវាចេញក្រៅប្តីគេតែអាចឆ្លោះគ្នាប្តីប្រពន្ធលេងគ្នាវាមិនមិនមិនល្អទេណាវាអាណិតក្មេងអាភ្នែកកឡងឡងហ៎ហឹម ចាក់ខ្ញុំមិនដែលរើរឿងគាត់អីអ៊ំតែគាត់តាទៀមទីឲ្យខ្ញុំផ្ដិតម្ដាយលែងនោះ អញចឹងឯងនៅប្រើចម្លេងហ្នឹងទៀតណាអញថាប្តីលេងហ្នឹងមិនមែនលេងនៅថាអីឲ្យថាតែអាចម្លេងវាខុសពីមុខហ្នឹងឯង មានអ្នកណាអ៊ំសលេងធម្មជាតិហ្នឹង ណែអើនិយាយចឹងផ្ទះនៅពេញលោកអើយ លក់អស់ហើយហើយសល់បានចែកគ្នាប៉ុណ្ណឹងមកអ៊ំ អូអូចែកគ្នាបានម្នាក់ប៉ុណ្ណឹង ចា អើបានប៉ុណ្ណឹងក៏បានជាតំណប់ដៃនេះទុកសម្រាប់ធ្វើដើមរកស៊ីចាំកូនអ្នកភ្នែកកឡងឡងអើទៅយកបានដាក់ក្នុងណា ខ្ញុំប្រហែលជាសុំអ៊ំនៅមកសម្រាប់កូនហើយ អូយនៅមកយកក៏បានដែរដូចម៉ែឲ្យកូនហើយហ្នឹងតែណា អរគុណហើយណាអ៊ំ អឺមកអូរងអើយ ចាអ៊ំ មកមកមកចូលមកអង្គុយលេងកូន អ្នកណាគេនឹងអ៊ំ ហឹម អ្នកណាគេ អ្នកភូមិហ្នឹងអើមកមកមកអង្គុយលេងមកកូនមកអើយ អ៊ំចាយគាត់ពីណាគេអ៊ំនោះ ក្មួយរបស់អញ ក្មួយគាត់នៅណាអ៊ំ កូនមានកថាចនៅបាត់ដបងហ្នឹងពងអាថានឹកអាណិតតំណោះវាមានបងប្អូនតែពីរនាក់រួចម៉ែឪនៅបាត់ដបងហ្នឹងស្រាប់អស់ហើយបានប្តីហ្នឹងប្តីហ្នឹងគេប្រមងឲ្យលក់ទ្រព្យសម្បត្តិអានៅបាត់ដបងហ្នឹងយកមកទិញផ្ទះនៅពេញសង្ឃឹមប្តីនៅពេញលក់គ្នាឥឡូវគេគេឲ្យលក់អាផ្ទះហ្នឹងចែកទ្រព្យសម្បត្តិគ្នាមកនៅហ្នឹងហ៎ អូ ចង់បានថាយើងចោលទៅណាវាដូចជាឈាមយើងហើយកូនយើងបាត់ទៅហើយ ចុះបងគាត់អ៊ំ បងហ្នឹងគេគេមានប្រពន្ធគេទៅនៅថៃទៅនៅថៃបាត់តែហ្នឹងរហូតដល់ឥឡូវមិនដឹងងាប់ពីរស់ចង់បានថាឲ្យវានៅហ្នឹងទៅនៅមួយអាយុនៅជាមួយខ្ញុំហ្នឹងក៏អីដែរយ៉ាងណាវាឈាមអញ្ចឹងឃើញភ្នែកនេះនិយាយចឹងឯងទៅណាដែរ អូម៉ែគាត់ឲ្យមកមើលលុយអ៊ំ អើយអារម្មណ៍អារម្មណ៍អញឃើញមកឯងអញល្អៀខ្លួនណាពីព្រឹកមិញអង្គការឲ្យលុយធនាគារគេនឹងមកទៅពាក់គេហួស3ថ្ងៃប្រាប់គេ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 ទៅវិញអាកូននឹងវាទេមកប្រាប់ថាប្រហែលថ្ងៃនោះលក់អត់ដាច់អញឃើញឯងអញល្អៀខ្លួនអញអញខ្មាស់ខ្លួនឯងអារម្មណ៍ ហាត់ចោះជពាក់គាត់ប្រហែលអ៊ំ 2លានណាកាលធ្វើផ្ទះហ្នឹងយកគ្រឿងចំណងគ្រឿងដៃគេគេហ្នឹងណា អ៊ំឯងយកលុយខ្ញុំប្រាការសិនទៅ កុំឲ្យវាប្រពាក់ប្រពាត់ណាមួយណែមួយឯងនឹងវាចិត្តដល់ថ្ងៃសម្រាកុំឲ្យវាពិបាក មិនអីទេអ៊ំចាំដល់ពេលហ្នឹងចាំអ៊ំឲ្យខ្ញុំវិញទៅ អាបើអញ្ចឹងអឺឆក់សិនក៏បានដែរចាំដល់ថ្ងៃហ្នឹងចាំយកវិញទៅក៏បានអញ្ចឹងណា ចាអ៊ំ អញ្ចឹងពីលៀនសិនមកអញ្ចឹងអាបាននេះយកមួយសិនណា ចា នេះអ៊ំរាប់ទៅ អឺហើយនេះពីលៀនណា ចាអ៊ំ អឺចាំដល់ដល់ពេលចិត្តហ្នឹងចាំអញឆងវិញ ចាអ៊ំ អ៊ំអើយអ៊ំ ហេអញនៅនេះហ่ะ អូអ៊ំនៅណែធ្វើអីអ៊ំ ដាក់នេះឲ្យគោច្បើងគោហ្នឹង អ៊ំថ្នាំផ្សេងកិនហ្វាង ចាព្រោះចូលយកឈ្នួលអត់ទេ ទេឲ្យគេតែ20000មក ណាមិនបានយក ហេខ្ញុំកំង3ទីមានអស់សេវាណា អូ កំងចែកគ្នាទៅនៅយកឈ្នួលអី អូណែអត់យកកាចាស់ទេ ទិញលើកហ្នឹងមកទីបគេថែមច្រើនថ្មិញមួយ អូមកមកមកទៀតថែមកច្រាស់ដូចថ្មិញមួយ ថែមមួយឲ្យច្រើនបើសិនគេលក់ក្រៅផ្សេង6000នេះប្រុសល្អណាស់ គេទុន ហើយ3ទីឡើងអត់មានអស់សេវាទេ អញ្ចឹង ទិញតាមភ័យគេនោះហ្នឹងហើយ អើ ទិញ4ទីថែមច្រើន6ហ៎ បានអាហ្វិនហ្វាងហ្នឹងបកកែណាស់លោកអើយ អ៊ំអែមិនឆ្លាស់កាលនោះ កាលហ្នឹងវាចេះតែស្រោមថ្មិញអាឈាមចាញថ្មិញ ហើយ ហូបតកទៅវាព្រូអូយបាក់ម៉ាដល់ពេលឥឡូវមានអី ចាស់ចាស់ស្រុកយើងហ្នឹងពឹងឲ្យតែខ្ញុំឆាតទិញឲ្យហ្នឹង អឺ ដោយសារតែគាត់មិនចេះហើយអាចចូលក្នុង page Facebook ចេះមើលបើមិនដឹងថាចូលក្នុង page វាយអក្សរអង់គ្លេស A E N E A N G អីគេនោះ ដឹងស្អី E ដូចអ៊ំ N ឯងហ្នឹង ហ្នឹងហើយ ហ្នឹងហើយហ្នឹងគាត់ទៅពឹងឲ្យខ្ញុំឆាតទិញឲ្យហ្នឹង អូ ហើយខ្ញុំនៅឃើញថាសើចាស់ចាស់ភូមិអី អឺ ទៅយកសេវាអី បើគ្មានអាក្អូនឯងដឹងទិញតាមណាទេ ហ្នឹងអឺអ៊ំលឺទៅលក់គោមកចុយ ហ៎ លឺលក់គោ អត់លក់វិញហើយ អើចុះបានឲ្យបងធនាគារ បានមីក្មួយហ្នឹងវាឲ្យខ្សែកវាយកលក់យកលុយទៅបង់ធនាគារហ្នឹងណា មួយអ៊ំឯងនៅបាត់ដបងនោះ អឺ អូចិត្តគាត់បើណា ចិត្តគាត់បើស្អីបើវាមកនៅហ្នឹងបាត់ហើយហ្នឹង អ នៅដូចកូនជាចៅចឹង អូលើបានក្មួយជួយចុះ អូហ្នឹងហើយ ធូរចុះម៉េច ទៅវិញវានៅហ្នឹងហើយហ្នឹងចាអរគុណណាកូនអើយ បាទបាទបាទ អើបានថែមកច្រាស់ដូចថ្មីមួយទៀត បាទបាទបាទ ឃើញទេឃើញទេណារបស់សិតតែរបស់កូនវាលេងទៅលឹកទៅឡតិចថាវាឃើញអញ្ចឹងវាវាវារៀបចំវាវាទុកដាក់វាអត់ទេវាសុកចិត្តដើរកន្លងវាសុកចិត្តដើរកន្លងមកមានហិនហោចមានហិនហោចអញ្ចឹងបានគេលេងក្បាលវាវាមិនខុសទេវាមិនខុសទេវាវាវាមើលមិនឃើញភ្នែកហើយបាច់ចូលពីលើផ្ទះនៅចង្រៃលើផ្ទះអញហ្នឹងទៅបាច់ចាំចូលទេនិយាយប៉ុណ្្នឹងហើយវាអត់ចូលទៀតមិនបាច់ចូលទេនៅណានៅឲ្យចង្រៃទេអញហ្នឹងទៅអញអើយអញនៅបាននៅនៅបានទេមិនបាច់នៅឯកុំឲ្យវាចង្រៃទេអញ ថៃនឹងអ៊ំ ហើយអាម៉េច លឺតែមាត់ពេកហី អញចង់មកមិនក៏បានដែរស្អែកតែអញទេអញតា ខ្ញុំអស់របស់មែនអ៊ំ អើរបស់ហេអើរបស់ស្អីធ្វើនិយាយបា របស់អ៊ំឯងដោះយកទៅលក់ហ្នឹង ហើយចូលនឹងឯងជិះយកបុកទៅពេលទេអញនោះ ហើយខ្ញុំស៊ីអស់មានតឹងតឡឹង ហឹមឥឡូវបើនឹងឯងនេះចេញពីទេអញចាំអញរត់សងតាមក្រោយឲ្យតែខ្លាំងចេញពីទេអញទៅព្រាត់តែណាទៅចាំអញសងតាមក្រោយ